ស្ដីលោកស្រីអ្នកនាងកញ្ញាឧក្រិដ្ឋជន4នាក់ត្រូវកម្លាំងសមត្ថកិច្ចបាញ់សម្លាប់ភ្លាមបន្ទាប់ពីបាញ់តដៃមកលើសមត្ថកិច្ចក្នុងករណីប្លន់ចាប់ជំរិតយកប្រាក់$1 លានពីម្ចាស់ផ្ទះកងកម្លាំងរាជអាវុធហត្ថរាជធានីភ្នំពេញដឹកនាំបញ្ជាដោយផ្ទាល់លោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនៅវេលាម៉ោងប្រមាណ 11 ព្រឹកថ្ងៃទី1 ខែមិនិនាឆ្នាំ 2021 នេះបានបើកការប្រតិបត្តិការចុះបង្ក្រាបក្រុមឧក្រិដ្ឋជនក្នុងករណីប្លន់បាញ់សម្លាប់និងចាប់ជំរិតដែលមានទីតាំងក្នុងបុរីភ្នំពេញស្ថិតនៅសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញក្នុងរង្វង់ប្រតិបត្តិការបង្ក្រាបនេះឧក្រិដ្ឋជនបានប្រើប្រាស់កាំភ្លើងវែងនិងខ្លីជាច្រើនដើមបាញ់ស្រោចមកលើកងកម្លាំងសមត្ថកិច្ចរាជអាវុធហត្ថភ្នំពេញហើយភ្លាមនោះប្រើប្រាស់សិទ្ធិការពារខ្លួនបាញ់តម្រត្រឡប់ទៅវិញបណ្ដាលឲ្យក្រុមជនល្មើសស្លាប់ចំនួន4នាក់នៅនឹងកន្លែងកើតហេតុជាមួយគ្នានោះលោកឧត្តមសេនីយ៍ឯករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានបញ្ជាឲ្យដឹងថាមុននេះបន្តិចខ្ញុំបានដឹកនាំកងកម្លាំងរាជអាវុធហត្ថរាជធានីភ្នំពេញដោយផ្ទាល់ចុះបង្ក្រាបករណីចូលប្លន់ក្នុងផ្ទះមួយកន្លែងនៅបុរីភ្នំពេញដោយឧក្រិដ្ឋជន4នាក់បានរៀបផែនការជំរិតយកប្រាក់$1 លានជាមុនទើបប្លន់សម្លាប់ម្ចាស់ផ្ទះទាំងប្តីប្រពន្ធនិងកូនឈ្នួល2នាក់ជាក្រោយក្នុងករណីប្លន់នេះឧក្រិដ្ឋជនទាំង4បានប្រើប្រាស់កាំភ្លើងវែងAK-01 មួយដើមកាំភ្លើងខ្លី2ដើមបាញ់ស្រោចមកលើកងរាជអាវុធហត្ថរាជធានីភ្នំពេញហើយកងកម្លាំងអាវុធហត្ថបានប្រើសិទ្ធិការពារខ្លួនបាញ់តបតត្រឡប់ទៅវិញបណ្ដាលឲ្យក្រុមឧក្រិដ្ឋជនទាំង4នាក់ស្លាប់នៅនឹងកន្លែងតែម្ដងបាទចឹងនេះគឺជាករណីដែលមានជនជាតិចិនចំនួន4នាក់បាទគឺធ្វើការប្លន់បាទឧក្រិដ្ឋជនធ្វើការប្លន់ផ្ទះមួយកន្លែងនៅក្នុងបុរីនៅខណ្ឌសែនសុខបាទគឺពិតជាសាហាវមែនតើបាទហើយគ្នា4នាក់នោះត្រូវសមត្ថកិច្ចបាញ់ស្លាប់ទាំង4នាក់តែម្ដងបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូគឺសូមបញ្ចប់